សួរបងប្អូននៅថ្ងៃនេះខ្ញុំមានវីដេអូបង្ហាញអំពីរបៀបផ្សារបញ្ឈរលក្ខណៈoutline CG អាចខ្លះបង្ហាញជូនបងប្អូនអរគ្នាពីការបញ្ឈរនៅ CG សូមទស្សនាពីយើងទុកគម្លាតវាចន្លោះវា